ព្រៃនេះបងប្អូននេះគីឡូព្រៃបាន3ថ្ងៃបងប្អូនអើយ4ថ្ងៃឥឡូវអាចឈរបានណាបងប្អូននេះឈរលើក្រោមដៃយើងបានហើយពេញលេងហើយ team លេងសត្វព្រៃគ្នាយើងអានេះព្រៃបងប្អូនអើយដល់ហើយចេះឈួរដែរហ្នឹងអាដៃចាំមកហ្នឹងដៃថ្មីបងប្អូនជួយណែនាំផងនេះដៃថ្មីបងប្អូនជួយណែនាំផងដល់កហើយលេងបានមួយថ្ងៃដៃថ្មីលេងចេះឈួរលើក្រោមដៃបងប្អូនអើយដល់កបាត់ហក់ម្ដងម្ដងបងប្អូនហក់ម្ដងម្ដងពេញលេងហើយនេះបងប្អូននេះជួយណែនាំម្នាក់មួយផងបងប្អូននេះទៅបានមកព្រៃបងប្អូនអើយដល់កហើយលូនបាត់ហើយនេះបងប្អូនអើយដល់កហើយចាំមើលបងប្អូនចាំមើលស្កប់សិននេះបងប្អូនតភាកយើងមិញផ្អើលអឺដល់កមួយនេះលេងម៉ាច់ម៉ាត់ម៉ាក់នេះដល់កដៃថ្មីងផ្អើលចឹងងាប់ណានេះនេះនេះមកវិញ OK អរគុណបងប្អូនជួយណែនាំម្នាក់ផងអរគុណបងប្អូន bye bye ជម្រាបលាពេញលេងនេះ team សត្វលេងលេងសត្វព្រៃគ្នាយើងអរគុណ។